នៅក្នុងវីដេអូនេះយើងនឹងពិនិត្យទៅលើចំណុចមួយនៃ grammar នៅក្នុងភាសាអង់គ្លេសគឺ singular subject នៅក្នុងរបស់បដិសេធ negative sentence with singular subject អញ្ចឹងជាទូទៅ singular subject គឺសំដៅទៅលើប្រធានដែលមានចំនួនមួយហើយជាទូទៅនៅក្នុងរបស់ positive sentence គឺយើងចាំបាច់ត្រូវតែមាន s ឬក៏ es ទៅលើកិរិយាសព្ទប៉ុន្តែនៅពេលដែលយើងប្រើវានៅក្នុង negative sentence តើវាមានភាពផ្លាស់ប្ដូរអ្វីខ្លះអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺយើងត្រូវពិនិត្យទៅលើចំណុចហ្នឹងឯងអូខេអញ្ចឹងដូចដែលយើងបានឃើញនៅក្នុងក្តារខៀននេះគឺ negative sentence singular subject មានន័យរបស់បដិសេធជាមួយនឹងប្រធានដែលមានចំនួនតែមួយអញ្ចឹងយើងមានប្រមាណរបស់នៅលើក្តារខៀនហ្នឹងឯងហើយយើងនឹងពិនិត្យមើលរវាងភាពខុសគ្នារវាង positive sentence និង negative sentence អូខេអញ្ចឹងដូចជារបស់ទី1អញ្ចឹង he cleans his room on Fridays okay he cleans his room on Fridays អញ្ចឹងបញ្ជាក់ឡើងតិចដែរ Fridays យើងបន្ថែម s ដោយសារតែសំដៅទៅលើ every Fridays មានន័យថាជារៀងរាល់ថ្ងៃសុខ okay អញ្ចឹងយើងត្រូវបន្ថែម s លើវា okay អញ្ចឹងរបស់ហ្នឹងគឺ he cleans his room on Fridays អញ្ចឹងគាត់សម្អាតបន្ទប់របស់គាត់នៅរៀងរាល់ថ្ងៃសុខអញ្ចឹងយើងមើលពាក្យ cleanអូខេ clean ហ្នឹងគឺត្រូវមាន s ដោយសារ subject របស់វា he អញ្ចឹង he ហ្នឹងគឺមានសំដៅទៅលើមនុស្សតែម្នាក់ទេហើយវាជា third person singular គឺបុរសទី3ឯកវចនៈដែលមាននៅក្នុងភាសាខ្មែរយើងអញ្ចឹងនៅពេលដែលវានៅក្នុង positive sentence គឺយើងចាំបាច់ត្រូវតែបន្ថែម s ឬក៏ es ទៅលើកិរិយាសព្ទអញ្ចឹង he cleans his room on Fridays អញ្ចឹង clean ចាំបាច់ត្រូវមាន s នេះគឺជា positive sentenceនៅពេលដែលយើងបង្កើតវាទៅជា negative sentence គឺតើយើងត្រូវធ្វើបែបណាអូខេឥឡូវនេះយើងមាននៅក្នុង bracket not ហើយនឹង clean អញ្ចឹងមានន័យថាវាគឺជាប្រភេទរបស់បដិសេធគេឲ្យយើងបំពេញជាទម្រង់បដិសេធនៃរបស់ហ្នឹងឯងហើយកិរិយាសព្ទរបស់វាគឺ clean ហើយ not នេះគឺសំដៅទៅលើបដិសេធ negative អញ្ចឹងតើយើងត្រូវបំពេញបែបណាចំពោះរបស់ហ្នឹងអូខេអញ្ចឹងជាទូទៅនៅក្នុងsimple present negative sentence ជាមួយនឹង singular subject គឺយើងត្រូវប្រើ doesn't មកជំនួយអូខេ doesn't ឬក៏ does not អញ្ចឹងមួយណាយើងអាចប្រើមួយណាក៏បានដែរប៉ុន្តែជាទូទៅគេប្រើ doesn't ច្រើនជាង does not អូខេ doesn't វាគឺជា short form អញ្ចឹងយើងត្រូវយក doesn't មកជំនួយអញ្ចឹងយើងត្រូវបំពេញ doesn't line ហ្នឹងហើយបូកជាមួយនឹងកិរិយាសព្ទ clean អញ្ចឹងប្រយោគហ្នឹងវាទៅជា he doesn't clean his room on Fridays អញ្ចឹងយើងបំពេញ doesn't មកឡើយហ្នឹង okay doesn't clean អញ្ចឹង he doesn't clean his room on Friday អញ្ចឹងយើងមើល clean នេះគឺអត់មាន s ទៀតទេដោយសារតែយើងប្រើវាជា negative sentence វាជារបស់បដិសេធដោយសារយើងមាន doesn't ហើយអញ្ចឹង cleanno s okay he doesn't clean his room on Fridays អញ្ចឹងវាគឺជារបស់បដិសេធដូចគ្នាដែរចំពោះរបស់ទី2 she takes a shower in the morning okay she takes a shower in the morning អញ្ចឹង she ហ្នឹងគឺជា singular subject third person អញ្ចឹងយើងត្រូវបន្ថែម s ទៅលើកិរិយាសព្ទនៅក្នុង positive sentence ប៉ុន្តែនៅក្នុង negative sentence គឺយើងធ្វើដូចគ្នាគឺយើងមិនមានបន្ថែម s ទៅលើកិរិយាសព្ទទេអញ្ចឹង she takes a shower in the morning មានន័យថានាងងូតទឹកនៅពេលនាងតែងតែងូតទឹកនៅពេលព្រឹកអញ្ចឹងមកជាទម្លាប់អញ្ចឹងដល់ពេលដែលយើងបង្កើតវាទៅជា negative sentence នៅក្នុង bracket នេះគឺយើងមាន not និង take អញ្ចឹងដល់ពេលដែលឃើញ not យើងត្រូវប្រើ doesn't មកជំនួសអញ្ចឹងយើងត្រូវបំពេញរបស់នឹងជាមួយនឹង doesn't take អូខេអញ្ចឹងដូចថាគេសាប់របស់យើង take អញ្ចឹងយើងដាក់ take មកដដែលមកអូខេអញ្ចឹង she doesn't take a shower in the morning មានន័យថានាងមិនងូតទឹកនៅពេលព្រឹកនោះទេអូខេ shower មានងូតទឹកអូខេ she doesn't take a shower in the morning នាងមិនងូតទឹកនៅក្នុងពេលព្រឹកទេអញ្ចឹង take ហើយនឹង takes នៅក្នុង negative អត់មាន s ទេប៉ុន្តែ positive គឺមាន s អូខេនេះគឺជាភាពខុសគ្នាមួយទៀតចំពោះរបស់ទី3គឺ the train leave at 6 p.m. the train leave at 6 p.m. អញ្ចឹង leave យើងមើល leave មាន s នៅពីក្រោយអញ្ចឹង leave គឺមានន័យថាចាកចេញមានន័យថា
rồi gọi train đầm ná chẳng rốt phớng train đầm ná nó mong bầm mùi đằng ok the train leave at 6 p.m. chẳng là bây giờ dùng bậc cao là bạn đang tới chia negative sentence cứ dùng trâu bà that's not một chùm nuôi ok dùng nó còn break hết nế cứ miền not hay năng leave chẳng dùng trâu giờ doesn't một chùm nuôi mong ok chẳng là bạn đang bị tới chia the train doesn't leave okay at 6 p.m. chẳng dùng bình thường mới leave hay năng leave ok khâu khỉa chẳng là đi miền s là đi ở miền s để được xa anh ấy với cái gì tùm rồng negative với cái gì tùm rồng bad side chẳng này cái gì phép khâu khỉa nó có nông simple operation rồi viên positive sentence là negative sentence rồi bỏ singular subject ok chẳng phía chẳng là viên xâm đại từ he, she hay năng it rồi có bật thiên đại miền chung nôn mùi ok đại vì xâm đạo tôi lừa vay mùi đại dương đi dây em pi vì này ngay ok nếu không video nó khi mình phần nắng hơi ở quân trán xâm nhập cao tụ snap chụp nên được không video cái